បាទជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទ Engineer Sharing ថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកដល់អ្នកប្រើប្រាស់ AutoCAD ថ្មីដែលគាត់ជួបប្រទះបញ្ហានៅពេលដែលគាត់ select នៅលើ block គឺ load លក្ខណៈបែបនេះពេលខ្លះការ load បែបនេះធ្វើឲ្យយើងមានអារម្មណ៍ថារំខាននៅពេលដែលយើងគូរប្លង់អញ្ចឹងដើម្បីដោះស្រាយបញ្ហានេះបានគឺយើងប្រើប្រាស់ command មួយគឺ command OP បន្តមកទៀតគឺយើងចូលទៅពាក្យថា selection អូខេបន្ទាប់ពី selection តមកយើងរកពាក្យថា selection preview តមកយើងឃើញនៅកន្លែងនេះមានសញ្ញា tick 2សញ្ញាគ្រីស2អញ្ចឹងយើងដោះសញ្ញាទាំងពីរនេះទៅហើយបន្តមកទៀតយើងចុច apply ចុច OK អញ្ចឹងនៅពេលនេះគឺនៅពេលដែលយើង select លើ block ទាំងអស់នេះគឺលែង load ទៀតហើយអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងសម្រាប់ចែករំលែកអ្នកទាំងអស់គ្នាកុំភ្លេចជួយ subscribe channel ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងល្អៗបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ I feel like I'm losing my mind. Is everybody in the world blind? Please, Lord, give me a sign, a sign.